សង្គ្រាមលោកលើកទី2បានបើកចាប់ផ្ដើមឡើងនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1939ដោយកងទ័ពអាល្លឺម៉ង់បានបើកឆាកប្រយុទ្ធដំបូងលុកលុយចូលប្រទេសប៉ូឡូញរីឯកងទ័ពអ៊ីតាលីបានវាយចូលប្រទេសនៅតំបន់អាហ្វ្រិកចំណែកកងទ័ពជប៉ុនក៏បានបើកឆាកដំបូងនៅប្រទេសកូរ៉េនិងប្រទេសចិនផងដែរទម្រាំតែសង្គ្រាមត្រូវបញ្ចប់ទៅវិញនៅថ្ងៃទី2ខែកញ្ញាឆ្នាំ1945បណ្ដាប្រទេសជាច្រើននៅលើពិភពលោកបានរងគ្រោះយ៉ាងដំណំសម្បីតែប្រទេសដែលចូលរួមបង្កសង្គ្រាមនិងប្រទេសដែលចូលរួមបញ្ចប់សង្គ្រាមក៏ត្រូវរងការខូចខាតមិនតិចនោះឡើយទាំងជីវិតមនុស្សទ្រព្យសម្បត្តិហេដ្ឋារចនាសម្ព័ន្ធរហូតឈានដល់ការកើតមានវិបត្តិសង្គមសេដ្ឋកិច្ចយ៉ាងស្មុគស្មាញទៀតផងហេតុនេះហើយទើប Fresh New Plus សូមលើកបង្ហាញអំពីប្រទេសដែលរងការខូចខាតច្រើនជាងគេនាកំឡុងសង្គ្រាមលោកលើកទី2នេះដើម្បីជាចំណេះដឹងទូទៅសម្រាប់ប្រជាជាតិកម្ពុជាទាំងក្នុងនិងក្រៅប្រទេសក្រោយការចាប់ផ្ដើមសង្គ្រាមលោកលើកទី2ជាង2ឆ្នាំរួចមកកងទ័ពណាស៊ីអាល្លឺម៉ង់បានប៉ះទង្គិចគ្នាជាមួយកងទ័ពសហភាពសូវៀតយ៉ាងស្វិតស្វាញខណៈសង្គ្រាមដ៏ធំបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សជាតិនេះបានកាត់ឡើងចាប់ពីឆ្នាំ1941ដល់ឆ្នាំ1945ដែលពេលនោះហ៊ីតលែរបានបញ្ជូនកងទ័ពប្រមាណ3លាននាក់ឲ្យទៅវាយប្រហារលើសហភាពសូវៀតរយៈពេល4ឆ្នាំក្រោយមកសង្គ្រាមនេះបានធ្វើឲ្យកងទ័ពសូវៀតប្រមាណ10លាននាក់និងជនស៊ីវិលប្រមាណ14លាននាក់ស្លាប់បាត់បង់ជីវិតចំណែកខាងភាគីអាល្លឺម៉ង់វិញក៏បានបាត់បង់ជីវិតកងទ័ពអស់ជាង5លាននាក់ផងដែរមូលហេតុនៃការចាញ់ប្រៀបនេះដោយសារនាកំឡុងពេលដើមសង្គ្រាមកងទ័ពក្រហមរបស់សូវៀតពុំទាន់ទទួលបានការហ្វឹកហាត់និងមានអាវុធយុទ្ធោបករណ៍គ្រប់គ្រាន់នៅឡើយទេគឺមានតែទាហានថ្មើរជើងដែលត្រូវប្រជិតជាមួយរថក្រោះរបស់កងទ័ពអាល្លឺម៉ង់ដោយផ្ទាល់ការសម្រុកចូលរបស់កងទ័ពអាល្លឺម៉ង់ប្រព្រឹត្តទៅយ៉ាងឆាប់រហ័សដោយបានដុតបំផ្លាញផ្ទះសម្បែងរបស់ប្រជាជនបំផ្លាញហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធស្រោចស្រពកសិកម្មរោងចក្រឧស្សាហកម្មនិងសម្លាប់ជនស៊ីវិលជាច្រើនលាននាក់ប្រជាជនរុស្ស៊ីនិងសូវៀតបានរងនូវការបាត់បង់ទីជម្រកគ្មានស្បៀងអាហារឆ្លងជំងឺអត់ត្បាតរហូតមានការស្លាប់ជាបន្តបន្ទាប់ទៀតលើពីនេះនៅពេលកងទ័ពអាល្លឺម៉ង់ជួបនឹងឧបសគ្គរាំងស្ទះមេបញ្ជាការកងទ័ពតែងតែបញ្ជាឲ្យសម្លាប់ឆ្លើយសឹករុស្ស៊ីភ្លាមៗដោយគ្មានត្រាប្រណីអ្វីទាំងអស់ដើម្បីជាយុទ្ធសាស្ត្រចិត្តសាស្ត្រគំរាមឲ្យសត្រូវខ្លបខ្លាចប្រការនេះបានធ្វើឲ្យសហភាពសូវៀតក្លាយជាប្រទេសដែលរងការខូចខាតច្រើនជាងគេបង្អស់ក្នុងពេលផ្ទុះសង្គ្រាមលោកលើកទី2ចំណែកនៅទ្វីបអាស៊ីយើងនេះវិញក៏រងនៅសោកនាដកម្មមិនតិចនោះដែរពលគឺនៅពេលដែលកងទ័ពអធិរាជជប៉ុនឡើងច្រាំងប្រទេសចិនហើយបានប៉ះទង្គិចគ្នាចាប់ពីឆ្នាំ1937ដល់ឆ្នាំ1945សង្គ្រាមជប៉ុននិងចិននេះបានបង្កឲ្យមានមហន្តរាយយ៉ាងអាណោចអាធំក្រៃលែងក្នុងនោះបានធ្វើឲ្យជនស៊ីវិលដល់ទៅ7លាននាក់និងកងទ័ពចិនប្រមាណ2លាននាក់ស្លាប់បាត់បង់ជីវិតប៉ុន្តែរបាយការណ៍ផ្លូវការរបស់ចិនបានបង្ហាញថាសង្គ្រាមនេះបានបង្កឲ្យមានអ្នកស្លាប់រហូតដល់20លាននាក់ឯណោះការដែលជប៉ុនលុកលុយចូលប្រទេសចិននៅឆ្នាំ1937នេះក៏ដើម្បីជារបាំងជុលគ្នារវាងជប៉ុនខ្លួនឯងនិងសត្រូវពិតប្រាកដនោះគឺសហភាពសូវៀតពេលនោះប្រទេសចិននៅពុំទាន់មានរដ្ឋាភិបាលកណ្ដាលនៅឡើយទេភាគច្រើននៃទឹកដ៏ធំល្វឹងល្វើយនេះត្រូវបានគ្រប់គ្រងដោយបណ្ដាមេតបក្នុងនោះបក្សសាធារណរដ្ឋគូមីងតាំងដែលកំពុងដឹកនាំដោយចាងកៃជៀនិងបក្សកុម្មុយនីស្តចិនដឹកនាំដោយម៉ៅសេតុងរឿងដែលគួរឲ្យសោកសង្រេងថែមទៀតនោះគឺកងទ័ពចិនខ្វះអាវុធយុទ្ធោបករណ៍ដែលទាន់សម័យខណៈពួកគេមានត្រឹមដាវលំពែងកំភ្លើងធំបុរាណជាហេតុធ្វើឲ្យចាញ់ប្រៀបក្រោមដៃកងទ័ពជប៉ុនដែលប្រដាប់ដោយកំភ្លើងទំនើបទំនើបដោយភាពស្រែកឃ្លានឈឺចាប់នឹងការឈ្លានពានរបស់ជប៉ុនបានបង្ខំឲ្យប្រជាជនចិនតស៊ូងើបបះបោសម្រុកចូលតទល់ជាមួយកងទ័ពជប៉ុនដោយមិនគិតស្លាប់រស់បន្តិចណាឡើយទស្សនវិជ្ជានេះគឺដោយទៅនឹងប្រជាជនរុស្ស៊ីដែលបានងើបតស៊ូជាមួយកងទ័ពអាល្លឺម៉ង់យ៉ាងដូចនេះដែរក្រោយចប់សង្គ្រាមជាមួយជប៉ុនប្រជាជនចិនប្រមាណ95លាននាក់បានក្លាយជាជនភៀសខ្លួនបាក់ពីធំៗនៅប្រទេសចិនដែលមាននានាការនយោបាយផ្សេងគ្នានោះក៏បានអូសបន្លាយប្រយុទ្ធប្រឆាំងគ្នាបន្តទៀតហើយចុងក្រោយកងទ័ពកុម្មុយនីសរបស់ម៉ៅសេតុងក៏បានដេញកងទ័ពសាធារណរដ្ឋរបស់ចាងកៃជៀឲ្យធ្លាយទៅដល់កោះតៃវ៉ាន់